នោភវង្ហតេសវេជាណោបង្រាភវបង្រាភវអ្នកដែលចំរើនគេក៏អាចស្គាល់ងាយអ្នកដែលអន្តរាយគេក៏អាចស្គាល់ពិតអ្នកប្រាថ្នាធលឥតល្អក្នុងចិត្តហើយខំប្រព្រឹត្តនឹងបានចំរើនអ្នកដែលទ្រង់ធោស្អប់ធោឥតកានឥតកានចំរើអេតេតាំងវិជានិមិញបញ្ថមោសកើវាព្រូហេកែងបង្រាភវតោមុខังយើងខ្ញុំទាំងឡាយបានដឹងចាំងស្ដែងវិនាណិងឯងព្រោះហេតុដូច្នោះក្តីវិនាណិ
បារម្ភសង្ឃគ្រូវិនិច្ឆ័យនោះឈ្មោះទី1តនហនបពិតព្រះអង្គព្រះនាមភង្គវន្តសូមទ្រង់និមន្តសម្ដែងឲ្យទានវិនិច្ឆ័យទី2អវ័យជាប្រធាននាំសត្វឲ្យមានសេចក្តីវិនិច្ឆ័យអសន្តំសង្ឃបយាហន្តេសន្តេនកុងរតេបេយ៉ាងអហសតាំងធម្មរោចេតេអហសង្តាំងធម្មរោចេតេតាងបារាភវតោមុខំអ្នកដែលស្រឡាញ់ពេញចិត្តស្នេហាតែនឹងមនុស្សណាអាសាប់បរោះតែងមិនស្រឡាញ់ពេញចិត្តទាំងអស់នឹងអ្នកសប្បុរសមកធ្វើជាមិត្តសេចក្តីស្រឡាញ់ពេញចិត្តគុំនិតហើយទៅគប់មិត្តអាសាប់បរោះគប់ចិត្តក្នុងធឬមួយរបងហេតុនោះងើThank you.
น้อมอ้อยวินิณัตติไสลัยสังเพไสลัยอานุตธาตาจังโยนะโรอาลังสากะทะปัญญานะตาព្រួយឥតគិតប្រឹងប្រែងអ្នកខ្ជិលច្រអូមិនមានខ្នះខ្នែងខឹងច្រើនសំដែងឲ្យគេឃើញបានហេតុធទាំងនោះមិនជាកលលយាน้อมอ้ายข้องคานคานคุณประโยชน์มีอันเจียประทีอันตะจรานดอยหอดนำบังประยอดหายออยวินิยโยมีตังรังតារាំងវិជិនងកាំងកាំងតាំងយោពេណងបាហុងសន្តោអ្នកភារៈតា
រិយជនណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរាំងសាមេត្តាបិតាដែលចាស់ជរាហេតុនោះងើយទៅជាណំអោយវិនិយោព្រាហ្មណំសមណំវេអញ្ញំវិបិងវណិបបកាមោសាវិតេណវញ្ជេជន់បាញ់ឆោតព្រាមឬពួងសង្ឃមណិងពួងស្មោមឬអ្នកដតីដតីដោយមុខសាវិតឃ្លាតពាងប្រពៃនោះប្រធាននៃសេចក្តីវិនិហបហតវិតតបរេសោសង្ហេងរញ្ញោសង្ឃោជាណោអេកោភុញ្ជាំតេសតុនេតានាបារា
วะตะมุขังบรหังเนียงมีตรอบทนเทียนจรานมีหังแปรงจอมหรานหนึ่งเครื่องอาหารโลบแหลงรอบองដែលឆ្ងាញ់ពីសាសីម្នាក់ឯងជានាំឲ្យវិនិះជាតិតតហតធោធនតហតធោកោតតដាត់ធោចាំងយោណារោសញ្ញាតាំងអតេមអញ្ញេត្រប់ត្រកូលហើយមិនប្រមូលសាច់ញាតិសន្តានមើលងាយញាតិខ្លួនដោយអាងខ្លួននោះជាប្រធាននៃក្តីវិនិះអិតថៃធុតតោសរាធុតតោអក្ខង ធុត តោ ចាំង យោ ណារោ លត់ ធាង លត់ ធាង វិនិយសេតេ តាHe Vata Mukhang
ជនអ្នកប្រព្រឹត្តល្បែងបីប្រការល្បែងស្រីល្បែងស្រាល្បែងភ្នល់ទាំងឡាយធ្វើទ្រព្យខ្លួនមានឲ្យអន្តរាយកាលបែងទាំងឡាយនាំឲ្យវិនាសសេហិទិរេអង្គសន្តតថោវេសិញ្ញាសុងបង្គទូសតិទូសង្គតិបារតិរេសោតត្រេកអនឹងប្រពន្ធខ្លួនហើយទៅជាប់ជួននឹងស្រីពេស្យាទ្រុះនឹងប្រពន្ធកូនជន់នេះនេះហេតុនោះទៅជានាំអើយវិនាសអង្តីតាំងយកពាំងនៅបោសោអានេតិងតឹមពាំងរត់ធានេតាំងសាអ៊ីងសាសុងបង្តេតងបារាភវតោ
បរោះមានវ័យដែលចាស់ហួសពេកហើយមានដំរេដោយក្តីតណ្ហានាំយកស្រីក្មេងមកធ្វើភង្គរាជហេតុនោះទៅជានាំអើយវិនាសឥតតហឹងសានដឹងវិករណឹងបរេសំវេបេងតាទិសំអេសារិយំស្មន្តាពេតេតងអបារស្រីអ្នកលេងខ្ជាំងខ្ជាយឬស្រីទាំងឡាយតាំងបរោះនោះដែលជាអ្នកលេងជាងជាយដោឆ្នុងអំពើទាំងនោះនំអើយវិនាសអំបង្ខគោមហាតនហោខតតិងយាជេយងទេកលេសោចង្រិតចាំងបតយង្តេតាង
ជនណាកើតក្នុងត្រកូលជាក្សត្រអ្នកសត្វសម្បត្តិហើយប្រាថ្នាធំចង់បានជាស្ដេចសោយរាជស្ដុកស្ដំហេតុនោះងើនឹងនំឲ្យដល់វិនាសវិញជាហនោភវាំងហោតេសវិញជាហនោបង្រាភវោធម្មាំងកាមោភាំងវាំងហោតេធម្មាំងទេស្តីបង្រាភវោអ្នកដែលចំរើក៏អញស្គាល់ងាយអ្នកដែលអន្តរាយគេក៏អញស្គាល់ពិតអ្នកប្រាថ្នាធលអត់ល្អក្នុងចិត្តហើយខំប្រព្រឹត្តនឹងបានចំរើនអ្នកដែលទ្រង់ធោស្អប់ធោអត់កើនអត់កើចំរើនវិនិទៅមុខអេតេតាំង
วิจิณิมังปังธัมโมสปังราภวุตุเตยังแผงกะเวปรุเฮกะទាំងឡាយបានដឹងជាងស្ដែងវិនិនិងឯងព្រោះហេតុដូច្នោះក្តីវិនិនិរាប់សងគ្រូវិនិច្ឆ័យនោះឈ្មោះទី1តនហនបពិតព្រះអង្គព្រះនាមភង្គវន្តសូមទ្រង់និមន្តសំដែងឲ្យទានវិនិច្ឆ័យទី2អវ័យជាប្រធាននាំសត្វឲ្យមានសេចក្តីវិនិច្ឆ័យអសន្តិសង្គបិយាហន្តេសន្តេនកងរតេបេយ៉ាងអសតង ធម្មរោចេតេអសតង ធម្មរោចេតេតាងបារាភវតោមុខំអ្នកដែលស្រឡាញ់ពេញចិត្តស្នេហា
នុស្សណាអាសັບបរោះតែងមិនស្រឡាញ់ពេញចិត្តទាំងអស់នឹងអ្នកសប្បុរសមកធ្វើជាមិត្តសេចក្តីស្រឡាញ់ពេញចិត្តគុំនិតហើយទៅគប់មិត្តអាសាប់បរោះគប់ចិត្តក្នុងធឬមួយរបងហេតុនោះងើទាំងអស់នាំអើយវិនិនិតទីស័យលៃសង្ឃាស័យលៃអហនុតថាតាចាំយោណារអលឹងសកោធបញ្ញាណោតាច្រើនមួយនឹងអ្នកឥតព្រួយឥតគិតប្រឹងប្រែងអ្នកខ្ជិលច្រអូមិនមានខ្នះខ្នែងខឹងច្រើនសំដែងឲ្យគេឃើញបានហេតុធទាំងនោះមិនជាកលលយាណំអើយខកខានខា
ันคืนประยอดมีอันเจียประทีนตะจรันดอยหอดนำบังប្រយោជន៍ហើយឲ្យវិនិយោមេតង្រាំងបេងតរាំងវិចិន្នង កង កង តង យោ បេណាង បាហុង សន តោ អ្នក ភារៈ តេង តានរិងជួនណាមានទ្រពធនធានហើយខ្លួនមិនបានចិញ្ចឹមរាំងសាមេត្តាបៃតាដែលចាស់ជរាហេតុនោះងើយទៅជាអំអើយវិនិយោព្រាមមង្នាងសមណាងវេអញ្ញាងវិបិងវណិបបេកង មោសាវីតេ ណវញ្ជេតេ តអវតោមុខ
thang. Chuẩn bánh chọt priêm rư puộng sẵn mà nặng puộng smôm rư nặng đó tây đó tây đòi mụng xa việt liệt tiện pro bay nùng pro thiên này sinh đây vi niên và họ ta vất tao có ra sao sáng hẹn rành nhau sáng phố che nô ê cao phun chẳng tê xa tu ni ta trọp thuần thiên tràn miệng prạng chom ra nâng cường a ha lộp lẹng rô bóng đại chứng anh pi sa si mà anh chi nom ơi vi niên chi tất tất thô thẹn nát hát thô cô tát hát thô chẳng vô né rô sanh nhà tăng a tê ma anh nhé tê ta para bhava ta mukhang
អ្នកដែលប្រកាន់ជាតិទ្រព្យត្រកូលហើយមិនប្រមូលសាច់ញាតិសន្តានមើលងាយញាតិខ្លួនដោយអាងខ្លួនមាននោះជាប្រធាននៃក្តីវិនិច្ឆ័យអិតថៃធុតតសរៈធុតតអក្ខង ធុតតោ ចង្យោ នរោ លត្ថិង លត្ថិង វិនាសេតេ តាលបែងបីប្រការលបែងស្រីលបែងស្រាលបែងភ្នល់ទាំងឡាយធ្វើទ្រពខ្លួនមានអន្តរាយកាលបែងទាំងឡាយនាំអើយវិនិច្ឆ័យសេហិងទិរេអង្គសន្តតវេសិញ្ញាសុងបង្ទូសតិទូសង្តិបារតិរេសោតអ្នកដែលប្រកាន់
ប្រហមិនត្រេកអនឹងប្រពន្ធខ្លួនហើយទៅជាប់ជួននឹងស្រីពេស្យាទ្រុះនឹងប្រពន្ធកូនជន់នេះនេះហេតុនោះទៅជានំអើយវិនាសតៃតាំងយកពាំងនៅបោសោអានេតិងតឹមពាំងរត់ធានេតាំងសាអ៊ីហឹងសាអ្នកសុងបាំងតេតហួងពេកហើយមានដំរេដោយក្តីតណ្ហាណំយកស្រីក្មេងមកធ្វើភង្គរីហេតុនោះទៅជានំអើយវិនាសឥតតឹងសានដឹងកែរានឹងបរេសាំងវេបេងតាទីសាំងអេសារិយះស្មង្ដាពេតេតងា
្រីអ្នកលេងខ្ជាំងខ្ជាយឬស្រីទាំងឡាយតាំងបរោះនោះដែលជាអ្នកលេងខ្ជាំងខ្ជាយដោច្នោះអំពើទាំងនោះនាំឲ្យវិនាសអំបង្ខោគោមហាតនហោខាត់តេងយាជេយ៉ាងទេកលេសោចាំងរាច់ចាំងបតយ៉ាងតេតាសត្វអ្នកសត្វសម្បត្តិហើយប្រាថ្នាធំចង់បានជាស្ដេចសោយរាជស្ដុកស្ដំហេតុនោះងើនឹងនំឲ្យដល់វិនិច្ឆ័យសវិញ្ជាណោភវាំងហោតេសវិជាណោបង្រាភវោធម្មកាមោ
tê thòm mẹng tê xây bằng ra phê vô nẹng đèl chôm ra kê có anh con nghĩ gì nẹng đèl on ta ra kê có anh con bất nẹng prathna tho lật lo khnong chết hời khom pro prit nâng ban chom raon nẹng đael trung tho sop tho at kan at kan chom raon vi ni tư mục ê tê hê tăng vì chiên mẹ bắn thả màu xó băng ra phê vô tu tệ giang phèn cơ vi pru hê kê dân nhóm tiếng la ơi ban đấng chẳng sanh vì niềng anh pru hà đôi chân ô đây vì ni ni ba rộp song kru vì ni nu cha mô ti mùi tôn hòn bỏ bất bệ ông bệ niệm phèn cơ vôn
สูมตรงนิมนต์สมได้ย้อยเตียนวินิงตีปีไว้เจียปรเทียนนอมสัตว์เอาให้เมียนเสงกระไดวินิอาสันตังสังปยาหอนเตสันเตเนกงรเตเปยังอาสะตังธัมมะโรเจเตอาสังตังธัมมะโรเจเตตังปะรอลังเป็นจัดสนาหาแต่หนึ่งมนุษย์นาอาสับบรองแต่มันรอลังเป็นจัดแต่งอ่องหนึ่งแนงสับบรองหมกเถื่อเชี่ยมิดสั่งขดใดสรอลันเป็นจัดกุมนิดหายตื้อคุบมิดอาสับบรองกวบจัดขนองทอหรือมวยรอบังหายนุ่งนอมออยวินิณตติสัยไลสังเพสัยไลอานุตทาตา
chẳng vô né đô a lăng sa cao thệ panh nha chuẩn na
ានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរាំងសាមាតាបិតាដែលចាស់ជរាហេតុនោះងើយទៅជាបេងវណ្ណបេកានមោសាវីតេណវញ្ជេតេតឆោតព្រាមឬពួងសង្មណង ពួងស្មោមឬអ្នកដតីដតីដោយមុងសាវៀតឃ្លាតពីអង្ប្រពៃនោះប្រធាននៃសេចក្តីវិនិហបហតវិតតបរេសោសង្ហេញរញ្ញោសង្ឃោជានោអេកោភុញ្ជាំងទេសាទូនេតានបារអវតោមុខំ
បុរសអ្នកមានទ្រព្យធនធានច្រើនមិហិង្ប្រាក់ចំរើននឹងគ្រឿងអាហារលោបលាក់របស់ដែលឆ្ងាញ់ពីសាសីម្នាក់ឯងជីនាំឲ្យវិនិច្ឆ័យជាតតតហតធោធនតហតធោគោតតតហតធោចាំងយោណារោសញ្ញាតាំងអតេមញ្ញេតេតត្រប់ត្រកូលហើយមិនប្រមូលសាច់ញាតិសន្តានមើលងាយញាតិខ្លួនដោយអាងខ្លួនន ោះជាប្រធាននៃក្តីវិនិច្ឆ័យអិតថៃធុតតោសរាធុតតោអក្ខង ធុត តោ ចាំង យោ ណារោ លត ធាង លត ធាង វិនិស្ស័យyou
ជួនអ្នកប្រព្រឹត្តល្បែងបីប្រការល្បែងស្រីល្បែងស្រាល្បែងភ្នល់ទាំងឡាយធ្វើទ្រពខ្លួនមានអោយអន្តរាយកាលបែងទាំងឡាយនាំអោយវិនិច្ឆ័យសេហិងទីរេអង្គសន្តតថោវេសិញ្ញាសុងបង្គទូសតិទូសន្តិបារតិរេសោតត្រេកអនឹងប្រពន្ធខ្លួនហើយទៅជាប់ជួននឹងស្រីពេស្យាទ្រុះនឹងប្រពន្ធកូនជន់នេះនេះហេតុនោះទៅជានំអើយវិនិច្ឆ័យអង្តីតាំងយប់ពាំងនៅបោសោអានេតិងតំពាំងរត់ធានេតាំងសាអិងសាសុងបង្តេតានបារាភវតោ
khăn. Bồ rắc miên vi đèl chăng huống bếch hời miên đâm rê đôi đầy tôn hà nằm dược sợi khmê mọc thơ phẹn rì dì hẹt nông tự chi nằm ơi vi niên ít thân sao đừng vì kẻ ra nắng bỏ ra sang về bên ta tí sang ê sa ri yang smang da pe ta ta ray tiếng lai tăng bồ rong nung đèl chi nẹng lê chiang chi đâu cho nong âm bơ tiếng nung nằm ơi vi niên âm bằng phô cô ma ha toàn ho khát tịnh di chế dân tê có lê sao chẳng rạch chẳng bắt ra dặn tê
ន់ណាកើតក្នុងត្រកូលជាក្សត្រអ្នកសត្វសម្បត្តិហើយប្រាថ្នាធំចង់បានជាស្ដេចសោយរាជស្ដុកស្ដំហេតុនោះងើនឹងនំឲ្យដល់វិនាសវិញជាហនោភវាំងហោតេសវិញជាហនោបង្រាភវោធម្មំមោភាំងវាំងហោតេធម្មំទេស្តីបង្រាភវោអ្នកដែលចំរាក៏អញស្គាល់ងាយអ្នកដែលអន្តរាយគេក៏អញស្គាល់ពិតអ្នកប្រាថ្នាធលអត់ល្អក្នុងចិត្តហើយខំប្រព្រឹត្តនឹងបានចំរើនអ្នកដែលទ្រង់ធោស្អប់ធោអត់កើនអត់កើចំរើនវិនិទៅមុខអេតេអ្នកបង
ธรรมสังปังราภะวะตุเตยังแผงกะเวปรุเฮกะទាំងឡាយបានដឹងចាំងស្ដែងវិនិនិងឯងព្រោះហេតុដូច្នោះក្តីវិនិនិបារម្ភសង្ឃគ្រូវិនិច្ឆ័យនោះឈ្មោះទី1តនហនបពិតព្រះអង្គព្រះនាមភង្គវន្តសូមទ្រង់និមន្តសំដែងឲ្យទានវិនិច្ឆ័យទី2អវ័យជាប្រធាននាំសត្វឲ្យមានសេចក្តីវិនិច្ឆ័យអសន្តំសង្ឃបយាហន្តេសន្តេនកុងរតេបេយ៉ាងអសតង ធម្មរោចេតេអសង្តង ធម្មរោចេតេតាងបារាភាវេតោមុខំអ្នកដែលស្រឡាញ់ពេញចិត្តស្នេហាតែនឹងមនុ
ងណាអាសัพបរោះតែងមិនស្រឡាញ់ពេញចិត្តទាំងអស់នឹងអ្នកសប្បុរសមកធ្វើជាមិត្តសេចក្តីស្រឡាញ់ពេញចិត្តគុណិតហើយទៅគប់មិត្តអាសัพបរោះគប់ចិត្តក្នុងធឬមួយរបស់ហេតុនោះងើទាំងអស់នាំអវិនិនិតទីស័យលៃសង្ឃាស័យលៃអហនុតថាតាចាំយោណារអលាំងសកោធបញ្ញាណោតច្រើនមួយនឹងអ្នកឥតព្រួយឥតគិតប្រឹងប្រែងអ្នកខ្ជិលច្រអូមិនមានខ្នះខ្នែងខឹងច្រើនសំដែងឲ្យគេឃើញបានហេតុធទាំងនោះមិនជាកលលយា
นอมเอาของแขนแขนคืนประโยชน์เมียนเจียประทียนตะเจริญดอยหอดนำบังเតោអ្នកភរតិញតានបារាហេវតោមុខំនរិងជនណាមានទ្រព្យធនធានហើយខ្លួនមិនបានចិញ្ចឹមរាំងសាមេត្តាបៃតាដែលចាស់ជរាហេតុនោះងើយទៅជា